បាទនេះកូនចៅកំពុងតែឆែកមើលបាទសែនសើអង្គប់បាទអញ្ចឹងចននេះងាប់រហគឺនៅកន្លែងហ្នឹងមួយជាន់ទៀតបងប្អូនណាអាហ្នឹងមើលមិនមែនតែនជួនកាលវាចូលទឹកចូលដីវាឆ្លងហ្នឹងគឺដេឆេះទេបាទហើយបើបងប្អូនចង់ដេឆេះបាទបងប្អូនគ្រាន់តែស្រែកឲ្យគូខ្សែហ្នឹងប៉ុណ្ណឹងមានខ្សែមានពីរមានអាទីខ្សែមួយសញ្ញាអង្គប់ខ្សែមួយភ្ជាប់អាឡែអញ្ចឹងបងប្អូនហើយតាភ្ជាប់អាហ្នឹងស្រួលវាលោតសញ្ញាអង្គប់រហូតបាទហើយបើយកស្រួលគឺដូរ sensor នឹងចេញមកគ្រាប់ហ្មងទៅតែបើថាយើងនៅក្នុងព្រៃក្នុងផ្សៃខ្សែអីយើងអាចគូបានគូប្រើសិនទៅលេងមិនដេឆេះទៅដល់ផ្ទះព្រោះលបងហ្នឹងតែឆ្លង sensor ហ្នឹងហើយគឺដេលែងឆេះហើយដោយសារអីប្រព័ន្ធរបស់ John Deere នេះបាទតាបងប្អូនជាប់អង្គប់ឬក៏ជាប់លេខគឺវាដេអត់ឆេះទេវាប្រព័ន្ធការពារ security វាខ្ពស់អញ្ចឹងធម្មតាទេកាលណាយើងប្រើយូរវាតែងមានឆ្លងតិចតួចជារឿងធម្មតាទេព្រោះរបស់មេកានិកហើយមកប្រើជាមួយទឹកនឹងផុកបាទអត់ជាប់មួយជីវិតទេវាត្រូវតែខូចហើយតែបើ sensor កន្លែងនេះ sensor កន្លែងប្រអប់លេខនេះបងប្អូនអាហ្នឹងជាប់យូរដោយសារអីណូ sensor នៅក្នុង sensor នៅក្នុងប្រអប់លេខចុះអញ្ចឹងវាជាប់បានយូរហើយបើបងប្អូនដេអត់ឆេះបងប្អូនមើលពីចំណុចហ្នឹងទៅបើ sensor អង្គប់នោះអត់ឆ្លងទេគឺនេះ sensor នេះអញ្ចឹង sensor នេះងាយទេបងប្អូនគ្រាន់បដាច់មកបដាច់ហើយគូបញ្ចូលគ្នាហ្មងអាហ្នឹងអត់ចេះទុះសេទេគៀបចូលគ្នាគូបញ្ចូលគ្នាហ្មងដេឆេះធម្មតាប៉ុណ្ណឹងដេឆេះរហូតណាជាប់លេខក៏ដេឆេះដែរប៉ុន្តែលេខមិនឲ្យបានដល់ផ្ទះសិនហើយចាំយើងទិញដូរទៅបាទហ្នឹងធូរថ្លៃទេវាមិនថ្លៃប្រហែលទេហើយសំខាន់ជាងគេគឺវាងាយជាងគេគឺអានេះអាហ្នឹងណា sensor អង្គប់ហ្នឹងព្រោះអានេះឧទាហរណ៍ថាបងប្អូនមកមានអង្គប់មានអីទៅមានក្មេងវាលេងនៅអង្គប់លេងអីអាមួយកាច់សោអាមួយលេងក្នុងអង្គប់អង្គប់វាយខ្ទេចអញ្ចឹងបានវាធ្វើអាហ្នឹងដើម្បីការពារខ្លាចថាថ្ងៃក្រោយទៅមានក្មេងមានអីលេងហ្នឹងអាហ្នឹងមិនធម្មតាទេវាគ្រោះថ្នាក់ណាស់បើសិនជាអត់ធ្វើអញ្ចឹងបងប្អូនថាគប់ direct ទៅស្រួលជាងកុំអីគ្រាន់តែធ្វើដើម្បីរួចមកគ្រាសិនទៅគាត់ថាបើយល់ល្អគួរយើងធ្វើអាហ្នឹងហើយរជាងបច្ចេកទេសឬមួយក៏យើងអាចថាទិញថ្មីដូរទៅណាបើសិនជាដូរខ្លួនឯងបានក៏ដូរខ្លួនឯងបានរជាងបច្ចេកទេសក្រុមហ៊ុនឬមួយក៏ជាងដែលគាត់មានជំនាញច្បាស់លាស់ធ្វើប្រព័ន្ធភ្លើងអីហ្នឹងជាងដែលច្បាស់លាស់មួយ John Deere ហ្នឹងឲ្យគាត់ធ្វើទៅគាត់នេះងាយដែរទេវាដូរមកផ្លែដែរទេនេះខ្ញុំពងឲ្យវាមើលវាពងអត់ដិតដូចបាទអត់ដិតដូចអញ្ចឹងខ្ញុំពងឲ្យមើលដែរហើយយើងគ្រាន់តែឆ្កឹះដូចហ្នឹងមកវិញមកលាងឲ្យស្អាតបាញ់ណាំឆេះបាញ់អីទៅដាក់ទៅដើរវិញហើយបាទហ្នឹងវាមានពីរករណីហ្នឹងអញ្ចឹងបងប្អូនឆែកមើលទៅមកពីរករណីហ្នឹងហើយនៅដីអត់ឆេះទៀតហ្នឹងរឿងផ្សេងណាបាទអាចនឹងឆ្លងសោឆ្លងអីនៅលើវិញទៀតបាទអញ្ចឹងយើងមើលមួយម្ដងទៅ